ខោ3ខែអរេបងលេងក្រុមផ្សេងទៀតមិនមែនតែក្រុមនោះទេមុនហៅគាត់ហៅអូឡោឡោប៉ណ្ណាអរឯងតត់ចឹងទៅនៅខ្សែការពារឡោយូរមិនតានផងដៃទៅអីហ្នឹងឯងទីអូចុំចុំធ្វើផ្លេផ្លានេះមើលមកអើលេឡាណាបាទឡាការេមើលស្មានទៅមកបើច្រើនបងច្រើនបងអឺលោកប្រូហៅឡូអីមេក្រុមគាត់ដាក់5 10នាទីមួយឈុតចឹងលឿនឲ្យពីរដងឯងបាទអូនេះបាទមេក្រុមមកមេធំធំអូមេធំនេះមេធំបាទបើមើលវាដាក់ធំអេមិនប្រកាសទេណាជកោហើយអឺមែនតលងណាស្លៀកបោតបាទក្រុមវល់កំពុងតែដូរសមាជិកកីឡាករណាវិញនៅទៀតជុកគីធ្វើកាត់អត់កើតទេជុកគីបាទលេខ69គប់សុទ្ធបានបានអត់ទឹកអូកាហ្វេគូតអូនមកអូមុតមុតល្អមុតមុតអូអូសាយកាពីហត់ល្អទៀតលឿនតបតក្លែជម្រើសទៀតណាបងបាទឥឡូវនេះកំពុងដូរសមាជិកកីឡាករហើយបាទដូរមួយឈុតហ្មងបាទទៅហើយចូលហើយចូលហើយបាទនេះកីឡាករបាទកីឡាករវិញចំណាស់បាទឥឡូវនេះដូរមួយឈុតហើយបាទនេះកីឡាករមួយនេះបាទពេលដល់ទីអត់ចូលហ៎មើលមកអើអើតោះតោះទេយើងអរេអលេវាក់ខាអលេ